ចំណែកឯខាងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានបើកការដ្ឋានសានស្តង់នៅវិទ្យាស្ថានបណ្ដុះបណ្ដាលជាប្រវត្តិសាស្ត្រសម្រាប់សិស្សក្រីក្រនៅកម្ពុជានៅព្រឹកថ្ងៃទី25ខែសីហានេះក្រុមហ៊ុន Velcro ដែលអង្គការមូលនិធិកុមារកម្ពុជាបានបើកការដ្ឋានសានស្តង់សាលា Nissan Grip ដែលជាគម្រោងប្រកបទៅដោយគោលបំណងដ៏ទទូចដែលនឹងផ្ដល់នូវការអប់រំជាដើមទុនទៅនឹងសិស្សនិស្សិតកម្ពុជារាប់ពាន់នាក់ដែលជួបការលំបាកនៅពេលដែលវាបានបញ្ចប់សាលានឹងផ្ដល់ឲ្យកុមារក្រីក្រនៅកម្ពុជានៅឱកាសទទួលបានការអប់រំដែលប្រកបទៅដោយគុណភាពខ្ពស់តាមរយៈទីតាំងសម្រាប់ការសិក្សាដ៏គាប់ប្រសើរការឈានឆ្ពោះទៅរកការប្រើប្រាស់បច្ចេកវិទ្យា Digital នៅចុងក្រោយបំផុតក្នុងការបណ្ដុះបណ្ដាលគ្រូបង្រៀនការផ្ដោតជាសំខាន់លើវិស័យអប់រំលោក Scott Nissen នាយកប្រតិបត្តិអង្គការមូលនិធិកុមារកម្ពុជាបានដឹងថាស្លាប Nissen Script Economy នេះគឺនឹងផ្ដល់នូវការអប់រំប្រកបទៅដោយគុណភាពខ្ពស់ដល់កុមារនៅក្នុងតំបន់នេះនិងបានបើកផ្លូវឆ្ពោះទៅរកអាជីពនៅក្នុងវិស័យវិស្វកម្មវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការសាងសង់សាលាដែលជាអំណោយរបស់ក្រុមហ៊ុន Wilson នៅអាគារមួយខ្នងនេះត្រូវបានប្រសិទ្ធនាមឡើងដោយឈ្មោះរបស់លោក Robert Scripps ដែលជាអតីតនាយកក្រុមហ៊ុន Well Scripps និងលោក Scott Nelson ជាស្ថាបនិកដែលជានាយកប្រតិបត្តិអង្គការមូលនិធិកុមារកម្ពុជាអាយដាមរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាហុងជុនណារ៉ុនបានថ្លែងថាគ្រឹះស្ថានសិក្សានេះនឹងផ្ដល់នូវប្រព័ន្ធសិក្សាមួយជាលក្ខណៈអន្តរជាតិនិងអាចប្រើប្រាស់ជាទីកន្លែងជួបជុំសម្រាប់សិស្សសហគមន៍មូលដ្ឋានផងដែរយើងពិតជាមានមោទនភាពជាទីបំផុតដែលតំបន់នេះធ្លាប់ជាអតីតតំបន់ចាក់សំរាមប្រជាជនមានជីវភាពក្រីក្រលំបាកកុមារភាគច្រើនមិនអាចចូលរៀនជាប់លាប់ដោយសារបញ្ហាជីវភាពនិងបរិស្ថានក៏ប៉ុន្តែក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលនិងមានសប្បុរសជននានាដូចជា Scott Nissen ដែលបាននឹងកំពុងជួយអភិវឌ្ឍតំបន់នេះឲ្យក្លាយទៅជាតំបន់ដែលមានសុវត្ថិភាពល្អសម្រាប់ការរស់នៅនិងលើកកម្ពស់ជីវភាពរបស់ប្រជាជនឲ្យកាន់តែប្រសើរឡើងថែមទៀត។